អាហារដែលមានសារៈសំខាន់នឹងជួយការពារថ្លើមរបស់អ្នកបានខ្ទឹមសមានសារធាតុជាច្រើនដែលល្អសម្រាប់ថ្លើមរបស់អ្នកដូចជាសម្បូរទៅដោយជាតិហ្វេឡញូមអាជីនីនវីតាមីន B6 និងវីតាមីន C ប្រេងអូលីវអាចជួយថ្លើមរបស់អ្នកបានច្រើនណាស់ប្រសិនជាអ្នកប្រើវាមិនឲ្យលើពីបរិមាណពីព្រោះវាផ្ដល់នូវមូលដ្ឋានសារធាតុប្រូតេអ៊ីនដែលបំលែងជាតិពុលនៅក្នុងរាងកាយបន្លែបៃតងអាចជួយថ្លើមបង្កើតអង់ហ្វីមដើម្បីកម្ចាត់ជាតិពុលក៏ដូចជាជួយក្នុងការការពារថ្លើមរបស់អ្នកពីសារធាតុគីមីដែលបានមកពីចំណីអាហារដែលអ្នកបានបរិភោគនិងបរិស្ថានជុំវិញទៀតផងតែបៃតងអ្នកវិទ្យាសាស្ត្របាននិយាយថាតែបៃតងសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មដែលអាចជួយការពាររាងកាយពីប្រភេទផ្សេងៗនៃជំងឺមហារីកពពកផ្លែក្រូចវាមិនត្រឹមតែផ្ទុកវីតាមីន C ប៉ុណ្ណោះទេប៉ុន្តែវាក៏ផ្ទុកទៅដោយសារធាតុដែលអាចបង្កើតអង់ហ្វីមដើម្បីកម្ចាត់ជាតិពុលពីក្នុងរាងកាយក្រូចវ៉លណាត់មានផ្ទុកទៅដោយសារធាតុសំខាន់ជាច្រើននិងអាស៊ីតខ្លាញ់អូមេហ្គា3ដែលអាចជួយថ្លើមក្នុងការបន្សាបជាតិពុលផ្លែប៉ោមសម្បូរទៅដោយសារធាតុពេកហ្វីនដែលចាំបាច់ក្នុងការសម្អាតរាងកាយនិងដកជាតិពុលចេញពីបំពង់រំលាយអាហារដែលអាចជួយកាត់បន្ថយបន្ទុកទៅដល់ថ្លើមរបស់អ្នករមៀតជួយការពារចរន្តទឹកប្រមាត់បង្កើនល្បឿនទឹកប្រមាត់និងជួយសម្អាតថ្លើមផ្លែប៊ឺរួមជាមួយនឹងសារធាតុសំខាន់រួមមានដូចជាវីតាមីន C វីតាមីន E ដែលដើរតួជាសារធាតុប្រឆាំងអុកស៊ីតកម្មដើម្បីបន្សាបនូវរ៉ាឌីកាល់សេរីនិងការពារកោសិកាថ្លើមពីការខូចខាតកម្មវិធីនេះឧបត្ថម្ភដោយ